Bạnของpônจุตีกรบเราจับประดามจะเรียกใจเนี้ยปนมาเนี่ยนี่คือเจียสกาวเพียบเราหนึ่งสกาโก้ปนมาจับประดามจะเรียกใจพิจารโก้ไอ้ปนมาลือดำนั่งมันลือโซ่เล่นกระเรื่องเยอะแต่มวยมันไหนแม่งก็เยอะใช่ไหมเยอะแต่มวยมันเลยหนวกตัวลือบังวันปามบังวันมวยเลยบ้านของพนจุกะโกตัวห้อยพนมาเรายังพงเรียบจำใจยังพนเรียบจำใจยังพนนี่ชิโป้คุยมันรู้จรอดเลยลบทนลบทนทนหรือครับทนโลบ้านทนบ้านยังบ้องบ้านยังบ้านมันยังอนุตุ่มเตมมันยังพอเรียบจำเจนเตาเจนยังพอเรียบจำเจนวันนี้ở đây nấu tàu khang tập phô cái tàu riêng trăm lấy việc sập phải không nói còn pre chan mình cái tây vào pram mình như thế bao nhiêu tôi liệt cọp nó nói vào bạn ô bảo ơi bứt chưa thầy pruy thằng phu ta này chặt vào đâu mà tao vô ban đạn nó bú để dùng hơn một tê vô mà vô chơi chưa ở đây mua món này mày vô chơi nó đi nó chụp con pui thoáng ấy đuôi đau nhảy vô nâu này cho mày chưa coi cận chạ so cho sao sân ba cropจะเรียบซิลพวกแม่ปนจิตีกรอบสไลน์มาក្នុង channel YouTube คือมาทนมันตีมันใจมันปนมาថ្ងៃនេះថ្ងៃទី8ខែ12ឆ្នាំ2025បងប្អូនហើយឥឡូវពុកម៉ែបងប្អូនយើងគឺស្ទះកក់ស្ទះមែនទែនគឺពុកម៉ែបងប្អូនយើងចលះពីខាងអូប៊ីចិនប៉ោយប៉ែតហើយនឹងភូមិប្រៃច័ន្ទហើយនឹងភូមិជោគជ័យបងប្អូនមកនេះបងប្អូនមើលទៅបងប្អូនអើយឡានស្ទះមែនទែនមិនដឹងថាខ្ញុំមានបងប្អូនគាត់ខលឲ្យទៅយោនៅប៉ោយប៉ែតបងប្អូនមិនដឹងថាយើងខ្ញុំអាចទៅបានឬអត់ទេបងប្អូនមកនេះបងប្អូនមើលចុះស្ទះមែនទែនបងប្អូនស្ទះខ្លាំងណាស់បងប្អូនមកទៅយោបែបមិនរួយទេបងប្អូនមកស្ទះគឺស្ទះខ្លាំងបណ្ដោយគឺពេលនេះពុកម៉ែបងប្អូនយើងបើកឡានមកទាំងខ្សែហើយបងប្អូនបាទនេះផ្លូវទៅប៉ោយប៉ែតបងប្អូនឥឡូវខ្ញុំកំពុងធ្វើដំណើរចេញទៅប៉ោយប៉ែតហើយបងប្អូនយើងវិលត្រឡប់មកស្វាយចូលមកស្វាយយើងបងប្អូនបាទនេះមានការកក់ស្ទះខ្លាំងមែនទែនបងប្អូនមើលចុះបងប្អូនបាទស្ទះខ្លាំងណាស់បងប្អូនអើយនេះមិនដឹងថាយើងខ្ញុំទៅយកបានឬអត់ទេបងប្អូនបានមានបងប្អូនគាត់ខលឲ្យខ្ញុំទៅយកនៅស្វាយបងប្អូនបាននៅប៉ោយប៉ែតបងប្អូនហើយយ៉ាងណាយ៉ាងណីទេបងប្អូនបានមើលឡានចុះបងប្អូនអើយស្ទះខ្លាំងណាស់បងប្អូនបាននេះតើហេតុអីបានជាធ្លាក់មកលើប្រជាពលរដ្ឋខ្មែរយើងបងប្អូនអើយបងប្អូនយើងដែលលឺស្នូកំភ្លើងនៅខាងបឹងតគួនបងប្អូនបានបងប្អូននៅខាងស្រុកថ្មពួកថ្នល់ដាច់នោះគាត់កំពុងតែភ័យព្រួយបងប្អូនបាននេះគាត់កំពុងតែលឺសូក៏សំឡេងកំភ្លើងឥឡូវយើងខ្ញុំយកអីវ៉ាន់នេះចូលទៅខាងច័ន្ទស៊ីសិនបងប្អូនបាននៅបាត់ច័ន្ទស៊ីបងប្អូនមកដល់វត្តច័ន្ទស៊ីហើយបងប្អូនបាននេះ
នេះបងប្អូនអត់វត្តច័ន្ទស៊ីបងប្អូនបានថ្ងៃនេះជួយដឹកអីវ៉ាន់គេមកអីវ៉ាន់បងប្អូនយើងនៅខាងព្រៃច័ន្ទបងប្អូនបានដឹកអីវ៉ាន់យកឲ្យបងប្អូនបានអ្នកខ្លះរត់មកតែខ្លួនទេបងប្អូនបានអញ្ចឹងហើយខ្ញុំជួយដឹកអីវ៉ាន់របស់គាត់នៅខាងព្រៃច័ន្ទបងប្អូនអើយណែដឹកទៀតហើយបងប្អូនបាននេះណែទៀតហើយបងប្អូនបានពិតជាមានអារម្មណ៍ថាភ័យហ្នឹងបងប្អូនបានហើយសត្វអស់ពុកម៉ែបងប្អូនយើងមែនទេឥឡូវពុកម៉ែបងប្អូនយើងមកនៅនេះចាប់ផ្ដើមរៀបចំតង់ហ្នឹងបងប្អូនបានរៀបចំតង់ឡូសាជាថ្មីម្ដងទៀតបងប្អូនបាននេះគឺជាទិដ្ឋភាពនៅព្រៃច័ន្ទបងប្អូននៅវត្តច័ន្ទស៊ីបងប្អូននៅកន្លែងចរំពាសសឹកច័ន្ទស៊ីបងប្អូនបានបងប្អូនជាទីគោរពស្លាញ់បានឥឡូវយើងខ្ញុំបានធ្វើដំណើរចេញពីកន្លែងភាសឹកនេះហើយវត្តច័ន្ទស៊ីហើយបងប្អូនបានឥឡូវមករកម្ចាស់អីវ៉ាន់ហ្នឹងម្ចាស់អីវ៉ាន់ហ្នឹងអត់បាននៅនេះទេឥឡូវចេញទៅខាងឃុំគោបវិញបងប្អូនបាទឡានច្រើនណាស់បងប្អូនហ្នឹងឡានច្រើនណាស់បងប្អូននេះតាមមិនដឹងថាទៅជាយ៉ាងណាទេបងប្អូនបាទនេះបងប្អូនរងចាំទស្សនាបន្តទៀតបងប្អូនបាទបងគាត់កំពុងតែធ្វើផ្លូវបងប្អូនបាទនេះបាទអរគុណបងប្រុសអរគុណហើយយើងចាប់ផ្ដើមធ្វើដំណើរចេញទៅវិញហើយបងប្អូនបាទអរគុណបងគឺស្ទះមែនទេបងប្អូនមកស្ទះខ្លាំងណាស់បងប្អូនអើយនេះប្រជាជនខ្មែរយើងរងទុក្ខវេទនាដោយសារចោលសៀមបងប្អូនមកឥឡូវវាប្លង់ដាក់ផ្ទះប្រជាពលរដ្ឋយើងឥឡូវប្រជាពលរដ្ឋយើងបានធ្វើដំណើរចេញពីក្រុងប៉ោយប៉ែតមកច្រើនមែនទេហើយថ្ងៃនេះផងដែរបងប្អូនយើងនៅខាងគាត់ធ្វើការសំណង់នៅខាងប៉ោយប៉ែតបានខល100ឲ្យខ្ញុំទៅជួយដឹកបងប្អូនបាទឥឡូវយើងខ្ញុំកំពុងតែធ្វើដំណើរទៅហើយបងប្អូនបាទនេះបាទបងប្អូនរងចាំទស្សនាបន្តទៀតបាទហើយចេញពីការអីក៏ចេញបងឲ្យមកភ្លាមមកដល់តំបន់មួយក្របធ្លាក់ឆាកបានប្រពេយកបានប្រពេជួយធ្លាក់នៅតំបន់មួយបាទមកដល់ឡែងតំបន់មួយហ្នឹងមានប្រពេអាចដល់ផ្លូវបែកហ្នឹងមានប្រពេទៅឈោបាំងផ្លូវផុតទៅប្រពេមកពឹបធ្លាក់ក្របធ្លាក់មកជិះនេះទៅហើយយកមក10ម៉ែត្រខ្លួនខ្លោងមកអូដល់នេះអូនតែតន់ហេតុការខ្ញុំដឹកអីវ៉ាន់វានៅកន្លែងព្រៃច័ន្ទនេះបងប្អូនបាទមកដល់ព្រៃច័ន្ទចូលឲ្យត្រង់ទេក្របផោះមកឆាកទៀតមានទេចេះជួយលើកអត់ទេមកសោឡអូមកតើជាកាវាយើងមេឲ្យដល់ថយមកសិនជ្រុំក្លារកោះវាចូលដល់គាត់ហើយចូលដល់រៀនtrời mà cho bạn này vay vô phum vô mà đợi giờ lâu dương thôi mà cho phum dương nào mà xài đi thôi cho bạn tao bay cái này mơ tiền hả tao cái căng riêng cho tụi mình hả riêng cho tụi mình căng riêng làm cho tụi mình riêng đó to đấy tao mà bồn lâu giờ vô bàn bò ôn bàn này bồn bàn mình ấy vòng trong cuộc đặt cái van viên ấy lâu đặt cho đỡ lâu mà đòn này với em bồn rồi trong tuần sau to tiếp bàn bồn đập bên che mà đằng thà bây giờ chôn dương trở liệt trên tròn bên tê nông bồn ơi nệ miền nệ cro bên này
คือรถเจนถึงออกนี่ไอ้บนมานี่มันทำเบียนท่ากรอที่ไอ้บนมารถเจนบีภูมิสกถึงออกนี่ไอ้บนมาเชื่อใส่โมบิคังกรงปล่อยแปดไอ้บนชรอนเมนเต้ไอ้บนมาชรอนนะโอ้บางโปนเลยไอ้ยันนัดปลกอขมายเยอะในเราปล่อยแปดแต่เธอการปล่อยแปดไอ้บนเรากดออยยังติดดักกดเนี่ยไอ้บนมากดคอโมวอที่ไอ้บนนะดังเธอไม่เชื่อไอ้บนมาเนี่ยไปไปเต้าดับโมวิ่งอย่างดังโมอย่างน้านี่เนี่ยบนมาสเตียเมนเต้นี่ไอ้สเตียคลังบนมาเนี่ยสเตียคลังเมนเต้บนเยอะลานชรานาบนเอ้ยไอ้บ่าวประจักษ์นี่เรียดดอกก็ไอ้บริจิตขึ้นไงแต่มาดอกของโปนี่ก็เจอสนอนาบนเอ้ยสนอเมนเต้นี่คือเชื่อตัวเพียบตามดองเพลาของผมมาเราเป็นหลังงี้มองปรามดอกใบหนึ่งทีเราเชื่อเลยผมมุ้ยของผมมากรองปล่อยปลาเยอะของผมมานี่เราเจนนำนาเราบอลปนเยอะเนี่ยเราตัดพรมการปล่อยปลาปานบอลปนอยู่ที่กรอบสไลด์มาแล้วเยอะจิตดาวเราหาผมบ่อยเหยของผมมาคือเคยนัดสเตียเราแต่สเตียจังของผมมาบอลปนเยอะจะเจนปีกรมปล่อยแปดชราเหมือนเต้นของโบนมานี่ของโบนโอ้ยเป็นเจียนัดเหมือนเต้นของโบนมานี่ล้านชรานะของโบนมาสติเป็นนี่ไอ้ของโบนมาแต่ยังมันดังทาเพื่อได้ยืงเจนอยู่วิ่งดังทาเจนปลาดูอัดเดียของโบนมานี่สตินะของโบนมานี่โอ้ยมือหลังเกาะสิ่งเงี้ยให้ของโบนมาเตียคลังนะบนมาเนี่ยแล้วมองปรำ30 นาทีให้บนมาไปหลังนี้พวกไม้ของบนเยอะคือปะตอกับตัวเนี่ยแต่มันเอาบนมันนั่งท่ามันนั่งท่าเยอะนึกไอโจต่อบานเอาเต้ของบนมาคือสเตย์เหมือนเต้นบนยังจะเป็นมนุษย์ยังคือใครเหมือนเต้นประมาณจังไงโอ้ยโอ้ยโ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 ยบองทมเตี้ยเตี้ยบองเอ้ยบองมันดังแต่เมียนเรากัดหน้าบานเตอร์สรูเลยของมันนี่มันนั่งตาเราหาผมไว้ยืงกัดตัวจิกาโก้มันนั่งตากีเอายืงจีหรือออดของโบนมาบาทของโบนจิตีกรอบสไลด์บาทแล้วยืงมาดอลกรงปล่อยแปดร้อยของโบนมาดอลซากระดาร้อยของโบนเคยท่าไปเชียร์บอลยืงเราข้างกรงปล่อยแปดเมียนกาเพียบข้างเหมือนเต้นให้เชียร์ไปแซ่ของโบนยืงคือเราแต่เจนบันดาเจนเตาบันดาให้บนมาดิโต
tô có mà tô lan cả lan bồn bạn tam cái rác tiếc nó nằm bồn bạn chặt sang bánh bánh bồn bạn lâu giờ mà đang ha tàu cái này na tiệt tế bồn mà đang thà để oi thì vô nó đâu cái này na đến nằm bồn này oi nhom thì vô này ôi hay là nát mình tên mà của bao lan tao ấy bồn mà tiết tiết cứ bong bóng dương sẽ đọc tranh áo hay này tăng mà tô tăng lan bồn mà cực kề nha bồn mà chỉ liệt tranh nha bồn mà lỡ dương mà đâu xa cả đà lại bồn bồn rong chăm tu sna mà to tiết dương chăm nâng từ về để dương chăm từ đó là cái này nhà bộ cận để ở dương chăm từ gió nó bồn mà stay home bồn này nó bồn chỉ thì gặp ở lâu tu sna mà to tiết nó bồn mà bồn dương cũng thua đâm naตัวlà bong bồn dương để cất khó là dương trong chuỗi đặc vô đầu tiếng bồn mà hai tiếng cất nấu kháng sọc mà pu bồn mà này mà bồn nó không trong bồi bát ngắt bồn mà tam flow cứ cọ stick tầm đó bồn dươngนี่คือจิตเพียบของบนอันเราหนึ่งกรงปล่อยแป้นของบนเรายืงมาบดไก่บดสนามคือยืงเตาคางบดสนามยืงเตาคางคาสิโนไก่แปรมของบนไอ้บดสเวงยืงเตาคางจรออันตรจิตปล่อยแป้นยืงบดสนามของบนมาบนเราจำตัวเบอร์กดตัวออกนี่ตัวกดเราไหลหน้าบนกดทานเราก็ไหลกี่เฮาส์ไอ้กี่น้องบนมาก็ไหลสตูดิโอบนมาก็ไหลเนี่ยสตูดิแล้วเราก็คอม้อยบนฮัลโหลnè lâu giờ ba đồng bồn là lâu giờ mà đó là cái lệnh krong bè bè đấy bồn mà ngặt mình tên bồn mà bị chia chân dương tranh như là ngặt từ đó bồn mà này thầm rá bè bè mình chạy tới bồn là bè lưngงี้cứ tiếcแต่ขณะbèนี้bồn mà này mời cho bồn mà cứ nó sót tích mình tên bồn mà cứ xem đây cứ tụm nê tụm đó bồn mà cứ tích mình tên bồn mà thầm ná bòi bát cứ mà được chán nè bồn mặt chán mình tên u ó nè bồn mặt ngày này miền ca ao làm bồn chẳng thấy bụng mày bồn dương phía trên trên nổ bằng bồn mà cái này đồ lùi bồn mặt trộn đồ lùi như tự điệp tìm đó bồn rồi lâu dương thưa nằm na mà đau là cái này nhà flow down battery hay bồn mặt này ha flow down battery tí tiết dương nâng tại đó là cái này cài pram bồn mặt này bồn mặt ô bằng bồn là ngặt thầm ra pòi pan men chạy tới bồn mặt cứ tiếc sa hao vào đó bồn mặt lại flow down battery này bồn mặt rồi
បងប្អូនយើងធ្វើដំណើរចេញទៅច្រើនមែនទែននេះបងប្អូនហើយបងប្អូនខ្លះក៏នៅដែរបងប្អូនបាទអត់ទាន់ធ្វើដំណើរចេញទេខណៈពេលនេះផងដែរបងប្អូនបាទពេលនេះគឺម៉ោង6ហើយបងប្អូនបាទគឺម៉ោង6បងប្អូនយើងខ្លះក៏គាត់មិនទាន់ចេញដែរបងប្អូននៅមានគាត់លក់អីធម្មតាបងប្អូនបាទហើយជាពិសេសនេះបងប្អូនបានមានលក់ម្ហូបមានលក់អីធម្មតាបងប្អូនខ្លះគឺគាត់ចេញធ្វើដំណើរចាក់ចេញពីភូមិបងប្អូនពីក្រុងប៉ោយប៉ែតបងប្អូនបាទតែបងប្អូនខ្លះក៏គាត់នៅលក់ធម្មតាទេបងប្អូនបាទយើងសុំផ្លូវមួយព្រោះតែយើងបញ្ញាបងប្អូនបាទបងប្អូនយើងគឺមិនធម្មតាទេប៉ោយប៉ែតពេលលាម៉ោងស្មានហ្នឹងគឺចៀតខ្លាំងណាស់បងប្អូនបាទតែថ្ងៃនេះគឺទទេតែម្ដងបងប្អូនបាទអត់ឃើញមានមនុស្សដើរទេមនុស្សដើរនេះគឺតិចណាស់បងប្អូនបាទធម្មតាប៉ោយប៉ែតគឺមនុស្សណែនស្ទះកកតែម្ដងបងប្អូនបាទកន្លែងផ្លូវដើរមកត្រៀននេះបងប្អូនអូយបងប្អូនហើយពិតជាអាណិតណាស់បងប្អូនបាទហើយព្រមទាំងខ្ញុំដែរបងប្អូនបាទហើយបងប្អូនថាចង់ឲ្យកើតសង្គ្រាមគឺមិនចង់ឲ្យកើតទេបងប្អូនបាទព្រោះថាវាវេទនាណាស់បងប្អូនគិតសម័យមើលបងប្អូនបាទមិនស្រួលទេបងប្អូនបាទបងប្អូនឥឡូវយើងមកទទួលយកកាត់ហើយបងប្អូនហើយអូបាទយកម៉ូតូឡើងអស់ជួយនេះណ៎ស្រ័យឥឡូវខ្ញុំទទួលកាត់ហើយបងប្អូនបានមកដល់ហើយនេះខ្ញុំយកម៉ូតូឡើងបងប្អូនអត់មានជាយ៉ាងមែនទេលើជួយលើគ្នាបងប្អូនចាំរងចាំទស្សនាតទៀតបាទចេញទៅដល់ហើយបងប្អូនដល់ហើយនេះបងប្អូនបាទដល់ហើយបងប្អូនបាទដល់យកទៅបានហើយតបងប្អូនតទៀតបងប្អូនជាទីគោរពស្រឡាញ់បាទឥឡូវគាត់អត់ទាន់បានដោះផ្អាវទៅធ្វើការទេនេះបងប្អូនបាទនេះនោះមើលចុះសិតតកៅធ្វើការនេះតបងប្អូនទៅហើយអត់ឡើងនេះថាមកទីគួនមកនេះអស់ហើយមកទីគួននេះថាផ្អើលមកអស់លីគួនថាណាឡើងទៅនោះពួកឲ្យផ្អើលមកអស់ហើយតបងប្អូនចាំបានហើយចាទៅហើយបាទបងប្អូននេះគឺជាទស្សនភាពពុកម៉ែបងប្អូនយើងចូលមកចាក់មកសុទ្ធសិនបងប្អូនបាទនេះដល់កន្លែងចាក់មកសុទ្ធហើយមានច្រើនមែនទេបងប្អូនយើងហើយខាងខ្ញុំเราតាមគ្រាប់ដែរមកពួកយើងមកពួកនេះឆ្មានេះចាំមានយ៉ាងណាទេហើយវាពួកចាក់សាំងសិនបងប្អូនបាទដើម្បីធ្វើដំណើរទៅមកពួកបងប្អូនបាទទៅមកពួកទៀតបងប្អូនបាទមកពួកនេះឆ្មានេះថ្ងៃមកជិះចូលសាលារៀនមកតាមគ្រាប់គុំស្រកខ្ញុំដល់កើបទីអស់តាមគ្រាប់ហើយយកនេះទៀតហើយទៀតព្រឹកទៀតបានទៅតុកទៀតសិនបាទបងប្អូនរងចាំទស្សនាបន្តទៀតបងប្អូន